ប្រទេសម៉ារ៉ុកមួយឆ្នាំបន្ទាប់ពីគ្រោះមហន្តរាយរំជួយដីដែលបានឆក់យកអាយុជីវិតមនុស្សប្រមាណជា 2,900 នាក់ថ្ងៃអាទិត្យទី8ខែកញ្ញាខាងមុខនេះគឺជាថ្ងៃគម្រប់ខួបមួយឆ្នាំនៃគ្រោះរំជួយដីកម្រិត 6.8 Richter ដែលបានសម្លាប់មនុស្សប្រមាណជា 2,946 នាក់និងប្រមាណជា 5,600 នាក់ទៀតរងរបួសនៅក្នុងប្រទេសម៉ារ៉ុកយោងតាមមន្ត្រីរដ្ឋាភិបាលប្រជាជនចំនួន 2.8 លាននាក់រងផលប៉ះពាល់ហើយភូមិសរុបប្រមាណជា 2,930 ត្រូវបានបំផ្លាញរដ្ឋាភិបាលប្រទេសម៉ារ៉ុកគ្រោងនឹងចំណាយថវិកាយ៉ាងហោចណាស់ 11,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងផែនការកសាងឡើងវិញក្នុងរយៈពេល5ឆ្នាំខាងមុខខណៈដែលបច្ចុប្បន្នគ្រួសារជាច្រើនដែលរស់នៅក្នុងតំបន់បណ្ដោះអាសន្នកំពុងប្រឈមនឹងបញ្ហាជាច្រើនដូចជាទីជម្រកមិនគ្រប់គ្រាន់កង្វះអនាម័យតង់លិចទឹកគួរបញ្ជាក់ផងដែរថានេះគឺជាគ្រោះមហន្តរាយរំជួយដីដ៏សាហាវបំផុតដែលកើតមានឡើងនៅក្នុងតំបន់អាហ្វ្រិកខាងជើងចាប់តាំងពីឆ្នាំ1960ពីខ្ញុំបាទលុនឯក TV5 Online News